ប្រភពមន្ត្រីយោធារបស់សេដៀមម្នាក់បាននិយាយថាកងទ័ពប្រមាណ50,000នាក់ពីប្រទេសសមាជិកសេដីអូនឹងអាចត្រូវគេបញ្ជូនទៅធ្វើអន្តរាគមន៍យោធាបើសិនរុបសឹកមិនព្រមប្រគល់អំណាចទៅឱ្យប្រធានាធិបតីនីសេនៅបួនថ្ងៃក្រោយកងទ័ពដឹកនាំដោយមេក្រុមអង្គរៈការពារប្រធានាធិបតីធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលរបស់លោកប្រធានាធិបតីបាហ្ស៊ូមសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាងលិចដែលមាននីសេជាសមាជិកបានប្រកាសទុក